អូខេសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាពីរបៀបធ្វើទឹកត្រីកោះកុងហ្នឹងហើយអញ្ចឹងមានខ្ទឹមសម្ទេសហើយនេះគល់ជីវ៉ាន់ស៊ុយហើយក្រូចឆ្មាទឹកក្រូចឆ្មាខ្ញុំច្បាញ់ហើយជាមួយនឹងស្ករសមួយចានចង្កឹះហើយនេះមានម្សៅស៊ុបហើយនឹងប៊ីចេងហើយទឹកត្រីរបស់យើងអូខេអញ្ចឹងខ្ញុំអត់បុកទេទឹកត្រីហ្នឹងគឺខ្ញុំក្លុកម៉ាស៊ីនអញ្ចឹងយើងដាក់ម្ទេសចូលបន្ទាប់មកទៀតយើងដាក់ប៊ីចេងម្សៅស៊ុបចូលហើយនេះស្ករសយើងដាក់ពាក់កណ្ដាលសិនទឹកក្រូចឆ្មាដាក់ពាក់កណ្ដាលសិនហើយចាក់ទឹកត្រីយើងដាក់ឲ្យវាអាចក្លុកបានសិនណាពេលដែលយើងក្លុកហើយចាំយើងយកមកលាយបន្ថែមទៀតខ្វះរៀងស្ទើជូរឬក៏ផ្អែមចាំយើងដាក់បន្ថែមទៀតចាប់ផ្ដើមចុចក្លុកយើងក្លុកហ្នឹងកុំឲ្យវាម៉ត់ពេកណាអូខេយើងក្លុកហើយមិញអញ្ចឹងយើងកុំឲ្យវាម៉ត់ពេកណាចាក់ចូលណាចឹងយើងមើលថាទឹកត្រីរបស់យើងរៀងខាំចឹងយើងមើលថែមទឹកត្រីបន្ថែមស្ករហើយនឹងក្រូចឆ្មាហើយខ្ញុំដាក់ជាមួយនឹងទឹកក្តៅបន្តិចហ្នឹងហើយចឹងនេះស្ករសខ្ញុំដាក់ថែមអស់មកហើយទឹកក្រូចឆ្មាបើមើលទៅថារៀងស្ទើរទៅយើងត្រូវដាក់ថែមណាទឹកត្រីហើយជាមួយនឹងទឹកក្តៅយើងកូនយើងធ្វើតាមហើយនេះរៀងហឹរដោយសារចង់លើរសជាតិហឹរជ្រូកយើងដាក់តាមហឹរជាងនោះយើងអាចធ្វើទេអូខេទឹកត្រីកោះកុងរបស់ខ្ញុំហើយចឹងយើងអាចយករសជាតិជូរផ្អែមនឹងរៀងផ្អែមតិចៗណាតែរៀងជូរតិចឆ្ងាញ់